ポットពីខែនេះរហូតដល់ឆ្នាំក្រោយជាឱកាសមាសលៀបសំណាងសម្រាប់អ្នកកើតក្នុងឆ្នាំទាំងបីនេះអធិបតនមុកជូនដោយកេហៈទំព័រក្នុងស្រុក បន្ទាប់ពីដាច់ខែនេះដល់ឆ្នាំក្រោយអ្នកដែលកើតក្នុងឆ្នាំទាំងបីនេះមានសំណាងណាស់នឹងទទួលបានលៀបសំណាងធំរົບលុយបានច្រើនឡើងច្រើនឡើងមិនចេះខ្វះខាតនោះឡើយពួកគេត្រូវបានអនុគ្រោះដោយព្រះនៃទ្រពសម្បត្តិនៅក្នុងពេលខាងមុខនេះដូច្នេះហើយអ្នកគួរតែឆ្លៀតឱកាសដើម្បីពង្រឹងខ្លួនឯងឲ្យកាន់តែមានបានស្ដុកស្ដំមួយឆ្នាំជូតក្នុងចំណាត់ថ្នាក់សំណាងថ្មីថ្មីអ្នកឆ្នាំជូតតែងតែឈានមុខគេនេះមិនមែនជារឿងចៃដនទេព្រោះអ្នកឆ្នាំនេះឆ្លាតវៃនិងរហ័សរហួន តាំងតែដឹងពីរបៀបស្វែងរកគន្លាញ់ល្អសម្រាប់ខ្លួនឯងអ្នកដែលកើតក្នុងឆ្នាំជូតគឺជាមនុស្សដែលមានងាយចោះចាញ់នឹងជោគវាសនាឡើយទោះបីជាជីវិតនាំឲ្យពួកគេមានភាពសោកសៅច្រើនក៏ដោយក៏វាពិបាកក្នុងការរොញពួកគេចូលទៅក្នុងជ្រុងរងឹតដែរដោយសារតែនៅជុំវិញពួកគេបញ្ថែមពីលើពួកអភិជនដែលគ្រប់គ្រងក៏មានបញ្ញាពីគំនិតនិងភាពបត់បែនផងដែរពួកគេតែងតែដឹងពីរបៀបថែរក្សាខ្លួនមុនពេលសំណាងអាក្រក់កើតឡើងជាញឹកញាប់ទៀតអ្នកដែលកើតក្នុងឆ្នាំជូត នឹងមិនបណ្តោយខ្លួនឲ្យធ្លាក់ក្នុងស្ថានភាពឆ្កំឆ្កោងព្រោះតែការគោរពអ្នកដតីឡើយពួកគេក៏មានទំនាក់ទំនងគុណភាពជាច្រើនដែលប្រមូលផ្តុំក្នុងអំឡុងពេលពេញវ័យរបស់ពួកគេទំនាក់ទំនងទាំងនេះជួយពួកគេបានច្រើនពេលមានការលំបាក មិនថាប្រកបការងារអ្វីទេមនុស្សកាត់ឆ្នាំជូតនឹងបងកើតបាននូវសមត្ថផលដ៏ស័ក្តិសមជាច្រើនសម្រាប់ខ្លួនឯងសម្រាប់ផ្នែកភ ieck ច្រើនផ្លូវអាជីពរបស់ពួកគេក៏មានភាពរលូនផងដែរសំណាងល្អរបស់ពួកគេបន្តពីចុងឆ្នាំនេះដល់ដើមឆ្នាំក្រោយពួកគេនឹងជួបមនុស្សអស្ចារ្យនិងបង្កើតទំនាក់ទំនងពេញមួយជីវិតជីវិតរបស់ពួកគេគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ហើយពួកគេមិនដែលខ្វះលុយទេ ២ឆ្នាំរកាមនុស្សដែលកើតក្នុងឆ្នាំរកានឹងអាចខុសហៅទៅកាន់ចំណុចកំពូលនៃអាជីពនិងកេរ្តិ៍ឈ្មោះអ្នកកើតឆ្នាំរកាជាមនុស្សមានឆន្ទៈខ្លាំងគូកែពូពេញដោយជំនឿលើជីវិតដូចនេះ មិនថាវាលំបាកយ៉ាងណាក៏ពួកគេនៅតែប្រកាន់ចំហោខ្ពស់ដើម្បីជំនះឧបសគ្គដល់កាយសាហាវក្នុងខែចុងក្រោយនៃឆ្នាំនេះអ្នកកាយឆ្នាំរកាមានភាពមមាញឹកខ្លាំងហើយនោះជាសញ្ញាល្អដើម្បីជួយឲ្យពួកគេមានជីវិតពេញលេងនៅឆ្នាំក្រោយអ្នកនឹងស្វែងរកទិសដៅនៃការអភិវឌ្ឍដោយរលូននិងធ្វើការជ្រើសរើសត្រឹមត្រូវក្នុងអាជីពរបស់ពួកគេដើម្បីជួយពួកគេអភិវឌ្ឍទេពកោសលរបស់ពួកគេលទ្ធភាពរកចំណូលរបស់អ្នកកាយឆ្នាំរកាកាន់តែមានស្ថិរភាពនៅក្រៅមូលដ្ឋាន គ្រឹះដែលពួកគេបានស្រឡាញ់អស់រយៈពេជាយู่មកហើយចាប់ពីខែថ្មីទៅអ្វីនឹងល្អហើយ អ្នកអាចដឹកនាំគម្រោងទាំងស្រុងតាមគណនីរបស់ពួកគេរហូតដល់ឆ្នាំក្រោយអ្នកដែលកើតក្នុងឆ្នាំរកានឹងត្រូវប្រឈមមុខនឹងឱកាសរោគលួយរាប់មិនអស់ហើយពួកគេអាចបងើកការសន្សំបានយ៉ាងឆាប់រហ័សលើពីនេះនៅពេលដែលថែនការវិនិយោគរបស់អ្នកនៅទីបំផុតនឹងត្រឡប់មកវិញនៅប្រាក់ចំណេញដែលចង់បានអ្នកដែលកើតក្នុងឆ្នាំរកាអាចពិចារណាលើការអភិវឌ្ឍវិស័យថ្មីឬនជំនាញថ្មីដើម្បីបង្កើនសមត្ថភាពលើតឯល្អត់ខ្ច បីឆ្នាំមកអ្នកការឆ្នាំស្វាគឺជាមនុស្សដែលពូកែប្រើគំនិតពួកគេមានភាពវៃឆ្លាតខាងអារម្មណ៍ខ្លាំងក្នុងគ្រប់រឿងទាំងពួងក្នុងពេលជាមួយគ្នានេះអ្នកអាចសម្ដែងចិត្តទិដៅដូចនេះអ្នកនឹងមិនបាត់បង់ខ្លួនឯងហើយมันធ្វើឲ្យអ្នកដតីខកចិត្តចំពោះការអភិវឌ្ឍដែលអ្នករំពឹងទុកនោះទេ ចាប់ពីចុងឆ្នាំនេះដល់ដើមឆ្នាំក្រោយអ្នកដែលការឆ្នាំស្វានឹងមានឱកាសច្រើនក្នុងការរកលុយនិងកិច្ចផុតពីក្តីកង្វល់សម្រាប់ fix ច្រើននៃឆ្នាំនៅឆ្នាំ2024មហិច្ឆតារបស់មនុស្សការឆ្នាំស្វាក៏នឹងកាន់ឡើងមួយគម្រិតដែរពួកគេក៏នឹងអភិវឌ្ឍសក្តានុពលដែលពួកគេបានលាក់ទុកជាយូរមកហើយឬมันមានឱកាសប្រើប្រាស់ជីវិតអ្នកការឆ្នាំស្វានឹងកាន់តែងីស្រួលក្នុងឆ្នាំនេះមិនសូវតានតឹងជាងឆ្នាំមុនជួបការលំបាកភ្លៀមនិងដោះស្រាយហើយអ្នកការឆ្នាំស្វាកាន់តែច្រើន ចាប់ពីដើមឆ្នាំក្រោយពួកគេនឹងអាចទិញរົດยนต์ផ្ទះនិងសម្រេចបាននូវគោលដៅជីវិតរបស់ពួកគេប្រសិនបើរជីវិតរបស់ពួកគេលំបាកឥឡូវនេះពួកគេអាចសងបំណុលគេទាំងអស់ហើយបន្តជីវិតបន្តទៀត